ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះខ្ញុំមកពីក្រុមហ៊ុន PSP ថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបកាត់ខ្សែកាមេរ៉ាហើយនឹងតចូល power adapter បាទឧបករណ៍ដែលយើងត្រូវយកមកកាត់ខ្សែកាមេរ៉ាគឺយើងមានខ្សែកាមេរ៉ាមានទូលវីត្រៃស្កុត DC ហើយនឹង BNC បាទឧបករណ៍ដែលយើងត្រូវកាត់ខ្សែកាមេរ៉ាឲ្យបានត្រឹមត្រូវជាដំបូងគឺយើងត្រូវសកខ្សែកាមេរ៉ាសកឲ្យវែងបន្តិចមកហើយយើងកាត់វាវែងបន្តិចបាទហើយបើវិញទៅជួយកុំឲ្យដាច់ខ្សែម៉ាស់បាទធ្វើនេះទាញហើយសម្រាប់ខ្សែដែលដាច់ខ្សែម៉ាស់ដាច់គឺយើងទាញចេញកុំឲ្យវាប៉ះនេះហើយយើងសកដោយប៊ីនស៊ីចូលហើយសម្រាប់ចម្ងាយដែលយើងកាត់គឺយើងលេងមកល្មមដើម្បីកុំឲ្យវាសល់វែងពេកហើយសម្រាប់ប្រូខាងក្នុងនេះគឺដូចគ្នាចឹងដែរគឺយើងលេងមកល្មមកុំឲ្យវាសល់វែងពេកហើយយើងធ្វើការមូលវាបែបនេះគឺដើម្បីឲ្យវាប៉ះជាមួយនឹងដងខាងក្នុងនេះគឺធ្វើឲ្យវាចេញរូបមកយើងប្រើប្រទេសមូលចៅវិញស៊ីមូលអូខេវាមូលហើយយើងដាក់វាបញ្ចូលគឺធ្វើបែបនេះហើយយើងរឹតវាឲ្យតឹងដើម្បីកុំឲ្យវារបូតចេញយកមកគិតកាមេរ៉ាដាក់ខាងបាទគឺធ្វើបែបនេះហើយសម្រាប់ខ្សែម៉ាស់គឺយើងទាញវាបែបនេះហើយវាពាត់វាមកជុំទៅខាងក្រោយហើយទាញមកខាងមុខវិញគឺធ្វើបែបនេះព្រោះនេះគឺយើងមានភាពរឹងមាំល្អវាមិនងាយរបូតបាទហើយយើងច្បាច់ចូលហើយយើងច្បាច់ខាងចូលឡើងបាទហើយយើងកាត់កតុយខ្សែម៉ាស់នេះចោលកុំឲ្យប៉ះជាមួយបដូរខាងក្នុងហើយយើងពិនិត្យមើលថាតើវាស្អាតហើយឬនៅត្រូវហើយយើងត្រូវមូលនេះចូលកតុយវានេះបាទជាបន្តគឺយើងចាប់ដើមត DC បាទគឺយើងត្រូវសកខ្សែនេះជា2ហើយទាញវាចេញហើយយើងធ្វើការសកបាទគឺបែបនេះហើយធ្វើការសក DC គឺតបាទនេះគឺយើងកាត់មកល្មមបាទគឺបែបនេះហើយសម្រាប់ការតបញ្ចូលគ្នាគឺយើងមើលខ្សែខាងក្រហមគឺខ្សែខាងបូកបាទហើយយើងយកខ្សែខាងបូកដូចគ្នាខាងក្រហមដូចគ្នាបាទនេះគឺធ្វើបែបនេះបូកចូលគ្នាបាទមូលហើយយើងបត់ហើយប្រើស្កុតយកមករុំស្កុតវិញហើយបាទហើយខាងទៀតខ្សែខ្មៅកាប់ដកគឺយើងធ្វើបែបនេះរូបបែបគ្នាបាទបាត់ហើយយើងស្កុតមករុំ
ហើយយើងធ្វើម្ខាងទៀតគឺដូចគ្នាចឹងដែរតែម្ខាងទៀតគឺយើងខាងសិនគឺយើងអត់ទេគឺយើងកឹបតែ BNC បែបនេះទេខាងទៀតគឺយើងត្រូវសក់ដូចគ្នាតែសម្រាប់តចូល power adapter ទីឲ្យយើងវិញបន្តិចមកសក់មកល្មមគឺធ្វើបែបនេះគឺបែបនេះឯងឥឡូវគឺយើងបាទនេះជា power supply ដែលយើងត្រូវប្រើសម្រាប់អបលើកឲ្យកាមេរ៉ាហើយយើងទៅប្រើជាមួយកាមេរ៉ាអត់មកនេះខ្ញុំនឹងបង្ហាញពីរបៀបតចូល power adapter បាទយើងទៅព័ន្ធឡើងយើងត្រូវមើលនេះ AC បាទ AC គឺមាន2 port នេះគឺសម្រាប់បាទនេះស្វនេះគឺសម្រាប់ភ្លើង220ចូលហើយចំណែក port មួយនេះគឺ max ចំណែក port យ៉ាងនេះគឺ port AC DC បាទសំទោសគឺ DC សម្រាប់យកភ្លើងចេញទៅឲ្យកាមេរ៉ាបាទហើយ3 port នេះគឺ port ដកដែលខ្សែពណ៌ខ្មៅដែលយើងត្រូវដោតចូលហើយខាងនេះគឺខ្សែក្រហមខ្សែខាងបូកបាទហើយសូគេហើយសូត្រូវហើយសូមកឡើងដងគឺមានសញ្ញានៅលើនេះស្រាប់បាទមានដកមានបូកហើយមានម៉ាស់ហើយមាន AC តែភ្លើង220បាទឥឡូវខ្ញុំបង្ហាញពីរបៀបតចូល power supply គឺយើងត្រូវមានខ្សែភ្លើងដូចឈ្មោលហើយសម្រាប់ខាងនេះគឺយើងត្រូវតចូលទៅ power supply ហើយខាងនេះដោតទៅម៉ាស៊ីន DVR BNC ឥឡូវខ្ញុំបង្ហាញពីរបៀបតខ្សែភ្លើង220ចូលទៅ power supply សិនគឺយើងតបែបនេះបាទចុះយើងកន្លែងសក់គេសក់ខ្សែគឺបែបនេះយើងមូលវាហើយយើងធ្វើការតចូល power supply បាទបង្ហាញlại số cáiគឺយើងត្រូវតខាង AC បាទពី port រួចរាល់តមកគឺយើងធ្វើការតចូលខ្សែកាមេរ៉ាចូលដើម្បីចេញភ្លើងឲ្យកាមេរ៉ាទៅតបែបមូលវាមួយទៀតប្រឡងហើយទៅខ្សែទៅតចូលតាមចូលទៅđặt sai bằng là được nữa được cắt lên vậy cho nó không người nó bằng hàng gì nó cắt theo liền thì nó anh chia biết to bên trâu bà xe quạt máy cứ dương tới đặt hàng đỏ bà để ông nó cứ mình chỉ một bảy phọt muối tí bảy cứ được nghĩa cứ dương lốm khang mặt mùi má nó cứ dân ở to thế viên trong to tới của bạn này tới dân to chỗ máy cứ cho kháng đỏ bạn hai nhà xô nè hai nhà trẻ xô nên có lên nữa
จบได้แล้วบางแก้วมาไปกลมย้อนเลย แบบนี้ให้สำหรับทรายกับหอมคือយើងត្រូវដាក់ខាងបោកបាទនេះខាងបោកគឺយើងត្រូវម្លង2 1 2ដកយើងយកមកដាក់ខាងបោកបាទខ្សែក្រហមបាទនេះខ្ញុំគ្រាន់តែបង្ហាញការតម្លើងកាមេរ៉ាមួយគ្រាប់តែបើសិនជាមានច្រើនគ្រាប់គឺបងប្អូនអាចមើលតាមនេះគឺដាក់តាមពតយ៉ាងដូចគ្នាអញ្ចឹងបាទខ្មៅចូលមកដកក្រហមចូលទៅបោកយ៉ាងដូចគ្នាបាទតាមលេខរៀងហ្នឹងទៅបាទគឺមានអក្សរនៅលើនឹងស្រាប់គឺងាយស្រួលក្នុងការតបាទហើយនេះគឺខ្ញុំចាប់ផ្ដើមបង្ហាញពីរបៀបតចូលទៅកាមេរ៉ាម្ដងខាងនេះគឺមាន BNC និង DSS សម្រាប់តជាប់ទៅកាមេរ៉ាគឺយើងមានកាមេរ៉ា Hikvision ផេតឌូមបើចេញមកខាងក្នុងគឺមាន speaker វិសហើយបូកែនេះស្រុកការចាប់ជាប់អញ្ចឹងរបស់ពីដើមបែបនេះសម្រាប់កាមេរ៉ាគឺមានខ្សែ3យើងប្រើខ្សែ2នេះសម្រាប់តភ្ជាប់គ្នាសម្រាប់ BNC គឺយើងត្រូវតចូលនេះហើយ DC គឺយើងត្រូវតចូលដូចនេះហើយយើងការមូលបញ្ចូលបែបនេះបាទនេះជារបៀបដោតចូលម៉ាស៊ីន DVR នេះជាម៉ាស៊ីន DVR 4 port យើងអាចប្រើបានកាមេរ៉ា4គ្រាប់យើងក៏ចូល power adapter រួចហើយសម្រាប់ BNC ខាងនេះគឺយើងត្រូវដោតចូលម៉ាស៊ីន DVR អត់គឺបែបនេះមកចឹង โอ้ នៅជិះ บ้านบ้าน ហើយខិតខិតមកមុខហើយគេច្បាស់ច្បាស់នេះសម្រាប់ថតកាមេរ៉ាគឺយើងមានទី1ទី2 ប្រេនេះ ទី1ទី2ទី3ទី4បាទយើងចង់ដោតចូលផតមួយណាក៏បានបាទសម្រាប់ខ្សែមួយនេះឥឡូវយើងចង់ដោតចូលផតទី1បាទយើងរួមមកបានបន្តិចហើយមូលវាគឺវាជាប់ហើយបាទខ្សែគឺយើងដោតចូលទៅភ្លើង220ហើយសម្រាប់ខ្សែនេះគឺយើងតចូលរួចហើយតចូល power adapter ហើយសម្រាប់ខ្សែខាងនេះគឺយើងតចូលកាមេរ៉ារួចរាល់ហើយដែរបាទអញ្ចឹងគឺការតម្លើងគឺមានតែប៉ុណ្្នឹងបាទហើយសម្រាប់ DVR គឺយើងក៏មានខ្សែ network សម្រាប់ដោតចូលទៅដុំ router ដើម្បីភ្ជាប់ទៅតាមទូរស័ព្ទគឺយើងដោតដូនមួយនេះបាទ ហើយผมขอได้เทียบแบบเป็น ហើយសម្រាប់ port គឺមាន port HDMI VGA audio ហើយនឹងនេះគឺ USB เนี่ยมา បាទអានេះគឺសម្រាប់ដោតខ្សែ network រុនមួយនេះហើយនេះគឺ USB ហើយនេះគឺរុនសម្រាប់ដោតម៉ៅនេះគឺរុនសម្រាប់ប្រើ power adapter របស់ម៉ាស៊ីនបាទគឺយើង VGA network គឺយើងដោតចូលរុនមួយនេះបាទការស្គាល់ខ្លាំងទៅបាទខាងនេះគឺយើងត្រូវដោតទៅដុំ router បាទមានតែប៉ុណ្ណឹង